សូមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាមកកាន់ឆានែលមរីស៊ីអិលលួយតទៅភារយាលោកសិនស៊ីសាមុតបដិសេធមិនឲ្យកូនស្រីច្បងតែម្នាក់របស់គាត់ធ្វើ DNA ក្នុងឆ្នាំ1973នៅព្រឹកថ្ងៃទី22ខែមិថុនាឆ្នាំ2023នេះលោកបានរៀបរាប់ឲ្យដឹងទាំងស្រុងថាសូមកុំមានការខឹងសម្បាជេឌីមដាមស្អប់គាត់ព្រោះរឿងនេះមិនគូកាត់ឡើងនៅក្នុងវ័យចុងក្រោយរបស់គាត់ដែលគាត់កំពុងត្រូវការភាពស្ងប់ស្ងាត់ធ្វើបន់ធ្វើទៀនស្ដាប់ធម៌លេងនឹកនាអ្វីទាំងអស់ឥឡូវស្រាប់តែស្រមោចចាស់មកតាមបន្លាយភាពស្ងប់ស្ងាត់របស់គាត់បាត់យើងចង់ឲ្យរឿងនេះក្លាយជាការបដិនិច្ចសិទ្ធិឯកជនរ
ជួយបង្ហាញជួយស្រាវជ្រាវរោគយុត្តិធម៌ជូនអ្នកទាំងពីរជាបន្តទៀតតាមដែលអាចធ្វើទៅបាន